សម្តេចពិជ័យសេនាទាបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងជាប្រធានគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី 22ឆ្នាំ2020ហៅកាត់ថាកោជោបអខេមសុកបានអញ្ជើញកាត់ខ្សែបូសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការឡើងវិញនៅអាងហែលទឹកនិងអាងលោតទឹកនៃពហុកីឡដ្ឋានជាតិអូឡាំពិកនៅល្ងាចថ្ងៃទី 28 កញ្ញាឆ្នាំ 2020 ឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលប្រធានសហព័ន្ធខ្មែរកីឡាហែលទឹកបានមានប្រសាសន៍ថាសហព័ន្ធខ្មែរកីឡាហែលទឹកមានអាងហែលទឹកស្តង់ដារចំនួន 4គឺអាងហែលទឹកនីពហុកីឡដ្ឋានជាតិមរតកតេជោអាងហែលទឹកតេជោសែនខេត្តកំពង់ចាមអាងហែលទឹកស្រុកកោះធំខេត្តកណ្ដាលនិងអាងហែលទឹកអូឡាំពិកដែលសម្ពោធដាក់ឲ្យប្រើប្រាស់នេះ បច្ចុប្បន្ននេះសហព័ន្ធខ្មែរកីឡាហែលទឹកកំពុងសាងសង់អាងហែលទឹកស្តង់ដារមួយទៀតនៅខេត្តបាត់ដំបងដើម្បីត្រៀមខ្លួននៅក្នុងការចូលរួមប្រកួតប្រជែងនិងធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍ស៊ីហ្គេម 2021អាងហែលទឹកពហុកីឡដ្ឋានជាតិអូឡាំពិកនេះត្រូវសាងសង់ឡើងចន្លោះពីឆ្នាំ 1965 ដល់ 1965ជាស្នាដៃរបស់ស្ថាបត្យករវ៉ាន់ម៉ូលីវ៉ាន់ ក្រោមព្រះរាជតម្រិះផ្ដួយផ្ដើមរបស់ព្រះបរមរតនកោដ្ឋព្រះបាទនរោត្តមសីហនុអង្គហេតុទឹកនេះត្រូវបានបើកការដ្ឋានជួសជុលនិងស្ដារឡើងវិញកាលពីថ្ងៃសុក្រទី 26 តុលាឆ្នាំ 2018ហើយបានបញ្ចប់ការជួសជុលជាស្ថាពរនៅអំឡុងខែមេសាឆ្នាំ 2020តាមគម្រោងឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលប្រធានសហព័ន្ធខ្មែរកីឡាហែលទឹកបានវិដំឡៃថា ការជួសជុលនិងបញ្ចប់នៅដំណាច់ខែមិថុនាឆ្នាំ 2019ប៉ុន្តែការជួសជុលត្រូវបានអូសបន្លាយជិត1ឆ្នាំដោយសារតែសហព័ន្ធបានបន្ថែមឧបករណ៍បច្ចេកទេសមួយចំនួនដើម្បីឲ្យអាងហែលទឹកនេះមានគុណភាពស្របតាមស្តង់ដារអន្តរជាតិខណៈដែលការជួសជុលនេះបានចំណាយថវិកាអស់ជិត3លានដុល្លារសហរដ្ឋអាមេរិកដែលជាជំនួយរបស់ក្រុមហ៊ុនចិន សម្តេចពិជ័យសេនាទាបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងជាប្រធានខេមសុកក្នុងនាមតំណាងដល់ខ្ពង់ខ្ពស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានវិដំឡៃខ្ពស់ចំពោះការប្រកួតកីឡាហែលទឹកដែលបានសម្ដែងប្រកបដោយការសប្បាយរីករាយនេះឱកាសនេះ សម្តេចពិជ័យសេនាបានបញ្ជាក់បន្ថែមដែរថាជាក់ស្ដែងនៅឆ្នាំ 2023ខាងមុខកម្ពុជាពិតជាមានកិត្តិយសដ៏ឧត្តុង្គឧត្តមបំផុតនៅក្នុងការធ្វើជាម្ចាស់ផ្ទះកីឡាស៊ីហ្គេមនាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៃព្រះរាជាណាចក្រកម្ពុជាដែលបានអាខានរយៈពេល54ឆ្នាំមកហើយនៅក្នុងឆ្នាំ 1949 តាមរយៈព្រឹត្តិការណ៍នេះនឹងបង្ហាញមុខមាត់លើកដំកើងកេរ្តិ៍ឈ្មោះកម្ពុជានិងជាកម្លាំងធំបំផុតដែលត្រូវដាក់បង្ហាញពិភពលោកឲ្យយល់ដឹងពីវប្បធម៌អរិយធម៌ទេសចរសេដ្ឋកិច្ចសង្គមខ្មែរដ៏រុងរឿងថ្កុំថ្កើងបន្ថែមទៀតក្រោមការដឹកនាំដ៏ឆ្លៀវវៃប្រកបដោយគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទើបកម្ពុជាមានសុខសន្
រាជរដ្ឋាភិបាលបានធ្វើការវិនិយោគលើវិស័យកីឡាកាន់តែច្រើនទៅច្រើនទៅទាំងហេដ្ឋារចនាសម្ព័ន្ធទុនរឹងការវឹកហាត់បណ្ដុះបណ្ដាលធនធានមនុស្សការជួយគាំទ្រឧបត្ថម្ភគ្រប់ពេលវេលាគ្រប់ទីកន្លែងនិងលើកទឹកចិត្តទៅដល់កីឡាករកីឡាការិនីដែលដណ្ដើមបានពានរង្វាន់មេដាយមាសប្រាក់សំរឹទ្ធនៅក្នុងថ្នាក់តំបន់និងអន្តរជាតិថែមទៀត។